ខ្ញុំសូមបងប្អូនខាងនៅយើងមកជួបគ្នាទៀតហើយជាមួយសម្លម្ជូរគ្រឿងត្រីខ្លាំងស្រស់មានត្រីខ្លាំងបងប្អូនត្រីខ្លាំងសែទុំគេទុំហោបាន
ឥឡូវបងប្អូនបន្ទាប់ពីយើងធ្វើគ្រឿងរួចយើងចាប់ផ្ដើមស្លមុនដំបូងយើងដាក់ខ្ទិះដើមមកឲ្យវាឡើងប្រេងបន្តិចThank you.
ឥឡូវបងប្អូនសម្លម្ជូរគ្រឿងត្រីឆ្លាំងដាក់ត្រប់វែងឆ្អិនរួចរាល់រួចហើយបងប្អូនខ្ញុំសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំសូមជួយចុច Subscribe ចុចសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៅទៀតសូមអរគុណ។